សួស្តីខ្ញុំសុគន្ធថ្ងៃនេះខ្ញុំចង់ជួបជបល់មួយថាបើយើងធ្វើអ្វីមួយកុំចាំដល់ល្អឥតខ្ចោះ Don't wait for perfection ព្រោះអីខ្ញុំធ្លាប់ជួបប៉ុន្តែខ្ញើងប្រឹងប្រែងធ្វើអ្វីដែលជួបតល្អឥតខ្ចោះបានចាប់ដើមចេញដំណើរតែចាប់ដើមធ្វើវាតើពេលណាបានល្អឥតខ្ចោះជួនកាលអ្នកចាំមួយជីវិតខ្ញុំធ្លាប់ឃើញរូបភាពមួយគេផុសនៅលើ Facebook នារីដែលចាំបុរសដែលល្អឥតខ្ចោះក្នុងរូបនោះនារីម្នាក់អង្គុយលើបង់ហើយបុរសនោះម្ដងនៅណារីនារីនឹងទៅជាឆ្អឹងគួរចង់សើចប៉ុន្តែ anyway ចង់ប្រាប់ថាប្រកាសថាយើងចាំល្អឥតខ្ចោះມັນងាយទេព្រោះអីມັນងាយរស់អ្វីដែលល្អឥតខ្ចោះទីពេលលលាស្ថានភាពកលៈទេសៈអីទាំងអស់ទើបល្អឥតខ្ចោះជូនអ្នកហើយអ្នកចាប់ដើមធ្វើដំណើរអានឹងគឺថាມັນងាយទេມັນនឹងជាចាំប្រមាណឆ្នាំទេ មកខ្ញុំចាំវីដេអូខ្ញុំល្អស្អីខ្វាលីធីHDសម្លេងតអស់ចាយ៉ាងម៉េចប្រហែលជាអ្នកអាចបានទស្សនាពេលនេះទេខ្ញុំនិយាយនេះមិនមែនចង់មានន័យថាយើងធ្វើអីដោយមិនយកចិត្តទុកដាក់កន្លែងខែនោះទេប៉ុន្តែឲ្យតែយើងគិតថាល្មមអាចប្រើបានជាប្រយោជន៍ដល់អ្នកដទៃម្នាក់ចង់សេះសភៅចាំល្អឥតខ្ចោះមិនដឹងពេលណាបានបោះពុំទេអញ្ចឹងទេយើងត្រូវតែបាត់ផ្សព្វផ្សាយទៅបើសេះសភៅបោះពុំទៅ តែយើងគិតថាល្អមធ្យមហើយដូចអ្នកកុំហ៊ុនធ្វើឡានដូចគ្នាកូរ៉ូឡាក្តីតូយតាឬក៏មាក់សដេសអីឡានពីមួយឆ្នាំទៅមួយឆ្នាំកាន់តែទំនើបទៅកាន់តែទំនើបទៅបើសិនជាឡានចាំតែល្អឥតខ្ចោះតែម្ដងយើងប្រហែលជាគ្មានឡានពេញជីទេមើលទៅអញ្ចឹងទេពេលដែលអ្នកចង់ធ្វើអីគឺអ្នកគិតហើយថាល្អមធ្យមហ្មងអាចជាប្រយោជន៍ដល់អ្នកដទៃអាចប្រើប្រាស់បានហើយចាប់ផ្ដើមធ្វើទៅកុំចាំរហូតទាល់ល្អឥតខ្ចោះសូមអរគុណ